ព័ត៌មានក្តៅកាលពីម្សិលមិញអារាំងស៊ីសៀមវាឡើងប៉ុស្តិ៍ទូរទស្សន៍ចាហ្នឹងហើយហើយពិធីករនិយាយពីនេះពីនោះពីព្រំដែនកម្ពុជាថៃអីចឹងទៅបន្ទាប់មកនេះគេកាត់តអារាំងស៊ីសៀមនៅខាងក្រោមអារាំងស៊ីខ្មែរនៅខាងលើបងប្អូនហើយអារាំងស៊ីសៀមហ្នឹងវាបាននិយាយថាចេះខ្ញុំគិតថាលោកហ៊ុនសែនហ្នឹងមិនយូរទៀតទេដោយសារប្រព្រឹត្តអំពើអាក្រក់ច្រើនពេកច្បាប់កម្ពុជាវាមាន4យ៉ាងគេថាច្បាប់ស៊ូណាមិរំជួយដីបន្ទុះភ្នំភ្លើងហើយនិងច្បាប់សង្គមគេថាប្រព្រឹត្តរឿងអាក្រក់ច្រើនយ៉ាងហ្នឹងជាពិសេសច្បាប់សង្គមនឹងតែម្ដងនឹងដេកស្អិតលើក្រែហើយនឹងអីគេទ្រព្យសម្បត្តិត្រូវរលាយអស់ជាពិសេសឪកូនវានឹងប្រើថ្នាំញៀនហេបងប្អូនគេប្រើពីអញ្ចឹងតែហ្មងណាអញ្ចឹងកិច្ចមិនរួចទេឆាប់នេះហើយហែងក៏ប្រកែមិនអារាំងស៊ីសៀមណាហែងក៏ថោកទៀតណាក៏តែហែងនឹងហើយឆាប់នោះអាចឆាប់យូរទៅកាន់តែមែនតើពួកហែងណាការទូតមិនឈ្នះគេសង្គ្រាមប្លន់គេសុបសាតឥឡូវហ្នឹងកំពុងតែអីគេត្រៀមម៉ែត្រៀមក្បាលអញមិនចង់ទេអញថាសម្ដេចពុកអត់ឲ្យជេរអញកុំអីប្រលេះហែងទៅទៀតយូរទៅអង្គុយដាក់ទំនាយគេអង្គុយថាឲ្យគេហែងសួរហែងដូចឆោតហែងមានមើលខ្លួនហែងអត់ណាអាឆ្កែគេស៊ីក៏ទៅចរិតហែងដូចគ្នាដូចមែនទែនហ្មងអារាំងស៊ីសៀមនិងអារាំងស៊ីខ្មែរពួកអាស៊ីពេគេណាពួកហែងពួកអាតាក់ស្មោ